Borah menya som prapun te leng srok prapun man oy teu ko samrat chet. Sakko Vichilai Azi Europe chumre lo bomphot samrap okas ka ngie. Borah menya ban yok chrovak chong ko samlap khluon neu bontop chuol muoy konlaing sthat neu phum tak thla sangkat tak thla khan san sok rikthani phnom penh doy het karanei phyap a khang leu ni ban kat lang kal pi velia mok 12:00 nati rasiel ngai ti 7 khae kakda chnam 2023 sap borah nu mien chmuoh pech pro ayu 40 chnam mok robor lieng chan tam rong ka rong bon snak neu bontop chuol chomnoch kat het khang leu mien srok kamnat neu ko andak khat ព្រៃវែងលោកតាមប្រពន្ធព័រមាននៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុបរោះខាងលើនេះបានផឹកស្រាស្រវឹងស្រឹងស្រឹងហើយក៏បានសុំប្រពន្ធយកម៉ូតូជិះទៅលេងស្រុកនៅឯខេត្តព្រៃវែងដោយប្រពន្ធឃើញស្ថានភាពដីស្រវឹងត្រេតត្រោតបែបនេះក៏បានឆ្លុះប្រកែកគ្នាដោយមិនឲ្យប្តីទៅស្រុកនោះទេព្រោះខ្លាចជិះម៉ូតូគ្រោះថ្នាក់តាមផ្លូវបន្ទាប់មកស្ត្រីជាប្រពន្ធបានចេញពីបន្ទប់ជួល ទៅអង្គុយជជែកគ្នាលេងជាមួយអ្នកជិតខាងចំណែកខាងបរោះជាប្តីបាននៅក្នុងបន្ទប់ជួលតែម្នាក់ឯងមួយសន្ទុះក្រោយមកស្ត្រីជាប្រពន្ធបានដើរចូលក្នុងបន្ទប់ក៏បានប្រទះឃើញប្តីរបស់ខ្លួនចងកនិងច្រវាក់ធ្វើអត្តឃាតសម្លាប់ខ្លួនបាត់ទៅហើយទើបបង្កឲ្យមានការភ្ញាក់ផ្អើលរួចក៏បានរាយការណ៍ជូនសមត្ថកិច្ចមូលដ្ឋានព្រមព្រៀងបន្ទាប់ពីសមត្ថកិច្ចទទួលបានព័ត៌មានថាមានករណីមនុស្ស ចងកបែបនេះកំពុងសមត្ថកិច្ចនគរបាលរដ្ឋបាលសង្កាត់ទឹកថ្លាបានចុះមកដល់ទីតាំងកើតហេតុខាងលើបានយកខ្សែហុំព័ទ្ធរួចក៏បានរាយការណ៍បន្តទៅកម្លាំងជំនាញនគរបាលខណ្ឌសែនសុខនិងកម្លាំងការិយាល័យកសលវិច័យបច្ចេកទេសនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីចុះមកពិនិត្យសពបរោះខាងលើដោយសមត្ថកិច្ចជំនាញបានបញ្ជាក់ថាសពបរោះខាងលើនេះពិតជាបានចងកធ្វើ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ាស៊ីតុងជិតសាលាសន្ធមុខទំនាក់ទំនង 0939 34 51 61